សួស្តីបងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនដែលស្រឡាញ់ចូលចិត្តការចិញ្ចឹមត្រីក្រឹមទាំងអស់គ្នាឥឡូវគឺខ្ញុំនៅកន្លែងបង្កាត់ត្រីក្រឹមបាទមកនេះគឺមកដាក់ចំណីមួយផ្លែតហើយក៏ឆ្លៀតថតជូនបងប្អូនបន្តិចអញ្ចឹងកន្លែងនេះសបុកអេលៀនតែអេលៀននេះទៅតែប្រព័ន្ធសរសៃច្បើងទេបងប្អូនបាទអេលៀននេះទៅតែប្រព័ន្ធសរសៃច្បើងទេអេលៀននេះអាចឡើងកែវបានពី15ថ្ងៃទៅ20ថ្ងៃទៀតបាទ15ថ្ងៃទៅ20ថ្ងៃទៀតអានឹងអាចឡើងកែវបានខ្លះហើយអញ្ចឹងអេលៀនបាទអេលៀនវគ្គនេះគឺមានដូចជា2សបុក3សបុកដែរគ្រាន់ថា2សបុក3សបុកហ្នឹងវាបាទមិនច្រើនណាស់ទេមកល្មមហ្នឹងសបុកនេះរៀងត្រឹសជាងគេបន្ទាប់មកសបុកនេះបាទសបុកនេះតូចជាងសរសៃច្បើងបងប្អូនប្រហែលជាអាចចាប់អារម្មណ៍ថានៅក្នុងលូនីមួយបងប្អូនអាចឃើញស្មៅមួយយ៉ាងដែលមានស្លឹកធំដែលលើទឹកហ្នឹងបាទស្មៅនេះគេហៅថាស្មៅទឹកនេះមិនដឹងថាឈ្មោះវាពិតប្រាកដអញ្ចឹងឬក៏យ៉ាងម៉េចទេតែអ្វីដែលសំខាន់គឺខ្ញុំមកស្គាល់មកពីគេហៅស្មៅទឹកខ្ញុំក៏ហៅស្មៅទឹកតាមគេដែរហើយស្មៅទឹកនេះមានប្រយោជន៍អីខ្លះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងប្រយោជន៍របស់វាបងប្អូនអាចឃើញស្លឹកវាធំនេះក្តោបនៅលើទឹកត្រីរបស់យើងអាចផ្លុំពពុះនៅក្រោមហ្នឹងផ្លុំពងបាទផ្លុំពពុះប្រមូលពងដាក់ក្នុងពពុះនៅក្រោមហ្នឹងក្រោយពេលមេឃភ្លៀងបាទឬក៏ចៃដន្យមានមេឃភ្លៀងបងប្អូនទាំងអស់គ្នាបាទពពុះវាអត់បែកទេហើយពងត្រីរបស់យើងក៏វាបាននៅក្រោមហ្នឹងមានសិទ្ធមានសុវត្ថិភាពបាទអត់បែកអត់ខូចពងណាអញ្ចឹងវាល្អហើយស្លឹកវាធំបាទក្តោបនៅលើផ្ទៃទឹកដែលធ្វើឲ្យទឹករបស់យើងនឹងវាត្រជាក់បងប្អូនបាទធ្វើឲ្យទឹករបស់យើងនឹងវាត្រជាក់ហើយជាពិសេសនោះអ្នកទាំងអស់គ្នាបាទនៅក្នុងហ្នឹងគឺមានរឹសបាទក្នុងទឹកហ្នឹងបងប្អូនអាចឃើញនេះបាទរឹសច្រើនបាទរឹសច្រើនអញ្ចឹងអារឹសច្រើននេះហើយដែលវាធ្វើឲ្យមានអុកស៊ីហ្សែននៅក្នុងទឹកកាលណាមានអុកស៊ីហ្សែននៅក្នុងទឹកហើយបាទធ្វើឲ្យត្រីរបស់យើងរស់នៅក្នុងហ្នឹងវាមានសុខភាពល្អបាទកាលណាត្រីរបស់យើងមានសុខភាពល្អការលូតលាស់របស់វាក៏លូតលាស់លឿនឆាប់ធំដែរហើយមួយវិញទៀតដែរបងប្អូនទាំងអស់គ្នារឹសនេះបាទរឹសនេះក៏វាចាប់កំតិចកំទីបាទភាពល្អកកនៅក្នុងទឹកហ្នឹងធ្វើឲ្យទឹករបស់យើងថ្លាបងប្អូនអាចឃើញហើយបាទកន្លែងនេះបាទទឹកវាថ្លាហ្នឹងនេះក៏ចឹងដែរជួយចំកន្លែងដាក់ស្មៅទឹកហ្នឹងគឺទឹកថ្លាបងប្អូនណាបាទហើយស្មៅទឹកនេះវាពិសេសត្រង់ថាវាអត់ដូចតាគៀតទេបាទបើយើងប្រៀបធៀបទៅគឺវាអត់ដូចតាគៀតអត់ដូចប្រភេទរុក្ខជាតិទឹកផ្សេងទៀតទេដោយសារបាទតាគៀតបងប្អូនដូចដឹងស្រាប់ហើយបាទតាគៀតស្លឹករបស់វាបាទធាងរបស់វាគឺវាងើបឡើងលើអញ្ចឹងវាអត់បានគ្របលើផ្ទៃទឹកណាបងប្អូនបាទដោយប្រភេទចកបាទចកធំអីនេះគឺវាឆាប់ខូចឆាប់រលួយឆាប់តកៅស៊ីបាទហើយប្រភេទសារាយអានឹងសារាយយើងបានដាក់នៅក្នុងសបុកត្រីដែលបាទវាបានកូនហើយអញ្ចឹងទៅអានឹងប្រយោជន៍របស់វាណាបងប្អូនបាទអញ្ចឹងចំពោះបងប្អូនដែលត្រូវការបាទស្មៅទឹកយកទៅប្រកាត់ត្រីតាមបែបងាយសាមញ្ញបាទបោះស្មៅទឹកចូលចាក់ត្រីចូលបាទ3ថ្ងៃទៅ5ថ្ងៃបានពងបានកូនបាទងាយសាមញ្ញអញ្ចឹងបងប្អូនអាចធ្វើការឆាតមកបានចូល Telegram ខ្ញុំគឺ0976338218ឬក៏បងប្អូនអាចធ្វើការឆាតចូល Facebook ក៏បានដែរបាទ Facebook ខ្ញុំគឺឈ្មោះវិចិត្រ Victory ឈ្មោះដូចទៅនឹង YouTube បាទវិចិត្រ Victory បងប្អូនទាំងអស់គ្នាបាទឈ្មោះដូចទៅនឹង YouTube ឬក៏បងប្អូនអាចធ្វើការឆាតចូល Page ក៏បានដែរបាទបងប្អូនអាចធ្វើការឆាតចូល Page ក៏បានដែរនិយាយចំឃើញវីដេអូនៅកន្លែងណាឆាតចូលកន្លែងហ្នឹងទៅតែកុំឆាតបាទកុំឆាតចូលបាទ Page គេផ្សេងអ្នកទាំងអស់គ្នាអញ្ចឹងនេះជាលូហើយនៅក្នុងហ្នឹងក៏មានត្រីមួយសបុក
ទាំងអស់វា30 បបជាងហើយបងប្អូនឥឡូវវាអស់កន្លែងបកាត់ហើយបាទនេះឡើងពេញហ្នឹងហើយសើមកសបុកអ្នកទាំងអស់គ្នាបាទបងប្អូនអាចឃើញហើយបាទដោយសារស្មៅទឹកល្អបងប្អូនអញ្ចឹងបានបងប្អូនឃើញនៅក្នុងលូនីមួយគឺមានស្មៅទឹកបាទមានស្មៅទឹកគ្រប់លូណាបាទនេះបាទនេះស្លឹកល្អនេះបងប្អូនអាចឃើញនេះស្លឹកល្អនេះសបុកត្រីខាំបាទត្រីថៃម៉ាឡេបាទពូជល្អនៅខ្ញុំដាក់កដងទឹកសុទ្ធនោះសម្រាប់ចំណាំវាណាអញ្ចឹងពូជល្អហ្នឹងប្រកាត់បានប្រហែលសបុកដែរបងប្អូននេះវគ្គមុនបាទបងប្អូនអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេដោយសារបញ្ញាប់ទៅផ្ទះវិញមានការងាររងចាំអញ្ចឹងថតជូនបងប្អូនប៉ុណ្ណឹងបាទជួបខ្ញុំវីដេអូក្រោយទៀតហើយបងប្អូនទាំងអស់គ្នាបាទបើស្រឡាញ់បើចូលចិត្តការចិញ្ចឹមត្រីកុំភ្លេចជួយចុច Subscribe ផងបើសិនជាបងប្អូនអត់ទាន់បានជួយចុច Subscribe ហើយបើសិនជាបងប្អូនបាទអត់ទាន់បានជួយចុច Follow បាទសូមជួយចុច Follow ផងបើសិនជានៅក្នុង Page ណាអញ្ចឹងវីដេអូហ្នឹងគឺមាន upload ចូលក្នុង YouTube ហើយនឹងហោះនៅក្នុង Page បងប្អូនឃើញក្នុង Page បាទអត់ទាន់បានជួយ Follow បាទជួយ Follow ផងបាទជួយ Follow ជួយចុច Like បាទជួយចុច Share ឲ្យបងប្អូនផ្សេងៗទៀតគាត់បានឃើញបានដឹងផងព្រោះអីបាទបងប្អូនខ្លះគាត់ស្រឡាញ់ចូលចិត្តត្រីក្រឹមប៉ុន្តែគាត់អត់ដឹងបាទគាត់ដឹងថាមានណាបាទគាត់ដឹងថាមានអ្នកផ្គត់ផ្គង់ដូចខ្ញុំពីមុនអញ្ចឹងបងប្អូនបាទខ្ញុំពីមុនកាលពី3 4ឆ្នាំមុនគឺខ្ញុំអត់ដឹងទេអត់ដឹងដូចគ្នាបាទខ្ញុំធ្លាប់តែស្គាល់ត្រីសៀមត្រីព្រៃបាទនៅក្នុងបឹងក្នុងអីហ្នឹងបាទនឹងធ្លាប់ស្គាល់តែដោយឡែកប្រភេទត្រីលំអផ្សេងៗដូចប្រភេទពួក Galaxy Fancy អី Red Fancy មហាឆៃអីហ្នឹងគឺអត់ស្គាល់ទេបាទក្រោយមកក៏បាទអូ Facebook ទៅឃើញបងប្អូនបាទអូ Facebook ទៅឃើញក៏ចាប់អារម្មណ៍បាទក៏តាក់ទងអញ្ចឹងទៅហើយរហូតបាទពី1គូ2គូបាទពី3គូ3 4 5គូរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងគឺបាទរាប់គូលេងឈ្នះហើយបាទជាថ្មីម្ដងទៀតបាទអរគុណអ្នកទាំងអស់គ្នាជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀតបាទអរគុណ